បង្ហាញសមត្ថភាពរបស់ខ្លួនឯងហើយជាពិសេសសូមសរសើរលោកស្រីមូសុខួរនិយាយខ្លាំងណាស់អរគុណហើយលោកស្រីទេបានីលោកស្រីកម្ពុជាវិជាកាន់មកមកមីមកមីទៀតមកមីទៀតអរគុណសូមអរគុណហើយយើងខ្ញុំដែលមានកម្លាំងចិត្តនេះយើងទោះបីខ្ញុំចាស់ហើយក៏កម្លាំងចិត្តនឹងក៏ត្រូវតែមានរហូតហើយកម្លាំងចិត្តនឹងបានមកពីណាកម្លាំងចិត្តនឹងបានមកពីអ្នកបងដែលជាមេរបស់ខ្ញុំមេក្នុងអារម្មណ៍របស់ខ្ញុំមេនៅក្នុងសម្បញ្ញៈរបស់ខ្ញុំយើងត្រូវតែមានការគ្រប់គ្រងគ្នាទៅវិញទៅមកហើយការគ្រប់គ្រងនេះហើយបើបង្ហាញឲ្យឃើញថាយើងជាអ្នកប្រជាធិបតេយ្យស្ត្រីសម្រាប់សន្តិភាពចា Women for peace is our group. So thank you for all the women for peace. Good, good.